ខ្ញុំទៅបានសាយឥឡូវប្រែជាយំអ្វីអ្វីគ្រប់យ៉ាងប្រៀបដូចជាសវណ្ណហេតុអ្វីទេវតាយុទ្ធធម៌យ៉ាងហ្នឹងដឹងថាមានជីវិតគឺត្រូវតែមានទុកតែនេះទេវតាយកខ្ញុំមកសង្កត់ចង់ឲ្យខ្ញុំតចរអត់មានផ្លូវរត់ពេលនេះជីវិតខ្ញុំទៅថ្ងៃអត់សឹកដំគត់ បញ្ហាតែខ្ញុំក៏ដោះស្រាយដោយរបៀបណា